បាទជំរាបសួរបាទបងប្អូនអ្នកគ្នាឥឡូវថ្ងៃនេះជាថ្ងៃដំបូងគេបងអស់ដែលបងប្អូនរៀនចាប់ផ្ដើមរៀននៅភាសាអង់គ្លេសមុនដំបូងមួយខ្ញុំអរគ្នាបាទឥឡូវខ្ញុំនឹងរៀនសិក្សាភាសាអង់គ្លេសជាមួយគ្នាជាមួយបងប្អូនអ្នកគ្នាគឺយើងរៀនចាប់ផ្ដើមពីមុនដំបូងជាមួយខ្ញុំអរគ្នាបាទគឺយើងរៀនចាប់ផ្ដើមពី A រហូតដល់យើងរៀនទៅមុខជាមួយ Channel YouTube ខ្ញុំទាំងអស់គ្នាដែលមានឈ្មោះថា Farmar English អង់គ្លេសអ្នកស្រុកស្រែឥឡូវយើងចាប់ផ្ដើមរៀនមួយខ្ញុំមកគ្នាបាទហើយសង្ឃឹមថាវីដេអូនេះនឹងបានជាប្រយោជន៍នឹងចែករំលែកចំណេះដឹងតិចតួចដែលខ្ញុំមានដល់អ្នកទាំងអស់គ្នាហើយខ្ញុំអនុវត្តរៀនជាមួយអ្នកទាំងអស់គ្នាអនុវត្តរៀនជាមួយខ្ញុំដើម្បីបំពេញវិជ្ជាបំពេញនៅអ្វីៗផ្សេងៗជាងទាំងគ្នាបាទបើមានការខុសត្រូវអ្វីខ្ញុំមិនមែនជាអ្នកចេះដឹងអីទេតែខ្ញុំមានគំនិតដើម្បីចង់ចែករំលែកដល់បងប្អូនដល់ក្មួយៗនិងដល់សង្គមជាតិខ្មែររបស់យើងដើម្បីស្វែងយល់ភាសាអង់គ្លេសខ្លះៗដែលខ្ញុំបានរៀននិងបានសិក្សាកន្លងមកហើយខ្ញុំនឹងរៀនជាមួយអ្នកទាំងគ្នាមួយដងទៀតដែលចាប់ផ្ដើមរៀនម្ដងទៀតក្នុងភាសាអង់គ្លេស A រហូតដល់យើងមានពាក្យជាប្រយោគដែលយើងមានពាក្យជាប្រយោគដើម្បីយើងទាំងអស់គ្នាឥឡូវយើងកុំអោយខាត់ពេលយូរនេះជាវីដេអូទី1ដែលខ្ញុំរៀនហើយខ្ញុំរៀនមុនដំបូងគឺខ្ញុំរៀនអំពីព្យញ្ជនៈអញ្ចឹងព្យញ្ជនៈទាំង line ហ្នឹងគឺខ្ញុំរៀនមួយថ្ងៃមួយវីដេអូគឺខ្ញុំរៀនជាមួយអ្នកទាំងអស់គ្នា5ដែលភាសាអង់គ្លេសហៅថា consonant គឺជាព្យញ្ជនៈដែលភាសាខ្មែរយើងហៅថាដូចជាកខហ្នឹង A B C D ហើយខ្ញុំបានរៀនពី A ស្មើសអីទេអាហ្នឹងគ្រាន់តែដាក់ឥឡូវយើងចាប់ផ្ដើមរៀនមុនដំបូងអស់គ្នាបាទយើងចាប់ផ្ដើមរៀនមុនដំបូងគឺយើងរៀនពាក្យថា A ឥឡូវយើងរៀនមួយវីដេអូមួយគឺមាន5 consonant មាន5ព្យញ្ជនៈក្នុងភាសាអង់គ្លេស A អញ្ចឹង A គឺមាន A តូចហើយនឹង A ធំអូខេបងប្អូនរៀនអស់គ្នាទៅយើងកត់មក A មាន A តូចហើយនឹង A ធំបន្តមកទៀត start continue បន្តមកទៀត beach hello beach បងប្អូនមក beach អញ្ចឹង B មាន B តូចហើយនឹង B ធំបាទអូខេ B មាន B តូចហើយនឹង B ធំបាទបន្តមកទៀត C អូខេ C បងប្អូនគាត់នៅ C ខ្ញុំចាប់ផ្ដើមកត់ហើយនេះខ្ញុំរៀនសិភៅជាមួយបងប្អូនអរគ្នាខ្ញុំមានប៊ិច2ដើមខ្ញុំមានសិភៅមួយក្បាលខ្ញុំកត់ហើយ B ណា B A B អញ្ចឹង C គឺមាន E C តូចហើយនឹង C ធំ C រួចហើយគឺ D បាទនេះ D បាទនេះ D បាទ D ខ្ញុំសេគឺ D បាទនេះ D ខ្ញុំ D គឺមាន D តូចហើយនឹង D ធំបាទមាន D តូចហើយនឹង D ធំ D មាន D តូចហើយនឹង D ធំអញ្ចឹងក្នុងអូខេបងប្អូនរួចនៅឥឡូវយើងចាប់ដើមបន្តមួយទៀតគឺយើងបាន4ហើយឥឡូវយើងរៀនមួយវីដេអូគឺ5កុំអោយនាទីច្រើនពេក E មាន E តូចហើយនឹង E ធំបាទ E មាន E តូចហើយនឹង E ធំ E មាន E តូចហើយនឹង E ធំបាទឥ
là một ôn vô là y miền y tôi hơi nâng y thòng ok let's start again dương chập đờm rim đăng tiết A B C D E ok ok một ôn dương từ trắng nhưng ai rin từ C nhưng rin từ C hay nhưng ai rin từ C nhưng từ C biển đen đá nhưng từ C A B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  hay trong cái đến cứ nhưng làm bay ở trăm snap đáy cứ nhưng rin từ C nhưng rin từ C đen đá chẳng một cuốn ai rin từ C chỉ mua nhưng một cái nhé dừng chập đây rin từ C tới ok nhóm Cแบบนี้คือขยมเนี่ยผมบอกนะคือขยมตัว C ได้แล้วขยม C A A A บางคนอาจจะ C A เอาบานเชิญเปียมั้งเอาบานมาทั้งไงยังสลิปไป C บานมาโรยเปียมาโรยอัศมั้งดำใบเอาสนัดได้โอเคดำใบเอาสนัดได้ยังสนัดได้ยังตัว C งี้จำบานbởi dương ọt nét bởi dương ọt từ C đấy cứ ọt chạm thì bạn nhóm riêng hãy nhóm tình tình thì bạn A B C D E A B C D E A B C D E gì thế cứ dương riêng được bị bực bạn lấm ôn mình cứ chỉ bị tài chia bị khu các ba dương đầm nơ ca ó nó cứ riêng cái này với cô dương ai riêng bạn sưu hơi mình ơi mình thư tục khu các bạn bao giờ mà thằng như chập đầm riêng hãy chập đầm an một cái nó cái bạn an đen đàn mốt A B C D E A B C D E A B C D E chẳng bóng bồn ai an lại bạn chờ để sao khi em thư video mình ai an bạn chờ chuyên bóng bồn bạn thế như thếสิ่งคำถามนี้คือจีจำแนกดังบนโบมnhóm สิ่งคำถามบอกโอนหนึ่งโจเจ็ดให้เมกาเขาเตรียมนะส่งคำมันในขังกรองวิดีโอบอกnhóm ตัวนี้บ้างโอเคโอเค let's start A B C D E A B C D E okay finish and continue next time all the video of the consonant English. Say you goodbye. Say you goodbye. See you next time. Chúc nhómនៅវីដេអូក្រោយទៀតបាទអរគុណបាទជម្រាបលាតែមុនជម្រាបទៅសូមបងប្អូនកុំភ្លេចចុច subscribe channel YouTube របស់ខ្ញុំមួយដែលមានឈ្មោះថា Farmar English អង់គ្លេសអ្នកស្រុកស្រែទាំងអស់គ្នាបាទបាយបាយ